អញ្ញាធិក្រុងប៉ៃលិនចុះរៀបចំសណ្ដាប់ធ្នាប់អនាម័យនិងសោភ័ណភាពក្នុងក្រុងប៉ៃលិនដើម្បីបង្កលក្ខណៈងាយស្រួលដល់ការធ្វើចរាចរណ៍និងរៀបចំសណ្ដាប់ធ្នាប់នៅលើដងផ្លូវក្នុងក្រុងប៉ៃលិនឲ្យមានរបៀបរៀបរយនៅព្រឹកថ្ងៃទី26ខែមករាឆ្នាំ2021អញ្ញាធិក្រុងប៉ៃលិនបានចុះរៀបចំសណ្ដាប់ធ្នាប់តាមបណ្ដោយផ្លូវអមសងខាងចាប់ពីចំណុចផ្សារប៉ាហីសន្តាគារប៉ៃលិនស៊ីធីរហូតដល់ភ្នំយ៉ាតដោយមានការណែនាំពីលោកសុនយីអភិបាលក្រុងប៉ៃលិនលោកចរិទ្ធីអភិបាលរងក្រុងបានដឹកនាំកម្លាំងសន្តិសុខស្លាក្រុងនិងអធិការក្រុងបានចុះរៀបចំសណ្ដាប់ធ្នាប់និងសម្អាតបរិស្ថាននៅតាមបណ្ដោយផ្លូវក្នុងក្រុងប៉ៃលិនក្នុងនោះអាជ្ញាធរក្រុងប៉ៃលិនបានណែនាំដល់បងប្អូនអាជីវករក្រុមហ៊ុនសហគ្រាសដេប៉ូនិងប្រជាពលរដ្ឋរុះរើធុងសំរាមស្លាកយីហោនិងសម្ភារៈផ្សេងៗថយពីចំណីលូអមសងខាងផ្លូវប្រវែង3ម៉ែត្រដើម្បីសណ្ដាប់ធ្នាប់ក្នុងក្រុងមានសោភ័ណភាពស្រស់បំព្រងមានរបៀបរៀបរយមានអនាម័យល្អនិងដើម្បីរដ្ឋបាលខេត្តក៏ដូចជារដ្ឋបាលក្រុងរៀបចំលម្អឲ្យមានផ្លូវសម្រាប់ថ្មើរជើងអ្នកជិះកង់និងទាក់ទាញភ្ញៀវទេសចរផងដែរលោកចរិទ្ធីអភិបាលរងក្រុងបានលើកឡើងថាការចូលរួមរៀបចំសណ្ដាប់ធ្នាប់ធ្វើអនាម័យបរិស្ថាននាពេលនេះគឺជាការដាស់តឿននិងណែនាំដល់ប្រជាពលរដ្ឋឲ្យមានការភ្ញាក់រលឹកព្រមទាំងចូលរួមធ្វើអនាម័យនិងបរិស្ថានក្នុងខេត្តឲ្យមានសោភ័ណភាពល្អដើម្បីប្រឡងប្រណាំងទីក្រុងស្អាតជាពិសេសគឺទាក់ទាញភ្ញៀវជាតិនិងអន្តរជាតិមកកំសាន្តក្នុងខេត្តប៉ៃលិនឲ្យកាន់តែច្រើនឡើងដែលជាកត្តាមួយចូលរួមចំណែកក្នុងការជំរុញកំណើនសេដ្ឋកិច្ចជីវភាពរបស់ប្រជាពលរដ្ឋឲ្យកាន់តែល្អប្រសើរឡើងលោកអភិបាលរងក្រុងបានបន្តថាកន្លងមករដ្ឋបាលខេត្តបានខិតខំកែលម្អហេដ្ឋារចនាសម្ព័ន្ធសាធារណៈនានារួមទាំងការដាំដើមឈើការដាំផ្កាលម្អបន្ថែមនិងការថែទាំព្រមទាំងកែលម្អហេដ្ឋារចនាសម្ព័ន្ធសួនច្បារឲ្យកាន់តែល្អប្រសើរឡើងដើម្បីឆ្លើយតបទៅនឹងតម្រូវការរបស់ប្រជាពលរដ្ឋលើផ្នែកបរិស្ថានសុខភាពក៏ដូចជាបន្ថែមក្រវ៉ាត់ពណ៌បៃតងក្នុងក្រុងប្រកបដោយសោភ័ណភាពស្រស់បំព្រងយើងត្រូវដឹងថាបើសិនមិនមានការចូលរួមពីប្រជាពលរដ្ឋទេហើយពឹងផ្អែកតែទៅលើបុគ្គលិកអនាម័យឬពឹងទៅលើមន្ត្រីបរិស្ថានរដ្ឋបាលក្រុងនិងក្រុមហ៊ុនប្រមូលសំរាមគឺអនាម័យបរិស្ថានក្នុងក្រុងយើងមិនស្អាតនោះទេដូច្នេះបញ្ហានេះវាទាល់តែមានការចូលរួមទាំងអស់គ្នាពលក្នុងនាមយើងជាម្ចាស់ផ្ទះម្ចាស់ទីតាំងម្ចាស់ទឹកម្ចាស់ដីគឺត្រូវចូលរួមគ្នាសម្អាតនៅមុខផ្ទះឬក្នុងផ្ទះរៀងខ្លួនឲ្យបានជាប្រចាំដោយនៅមុខផ្ទះឬទីតាំងអ្នកណាអ្នកនឹងសម្អាតឲ្យបានស្អាតជាប្រចាំហើយត្រូវវិចខ្ចប់កាកសំណល់សំរាមឲ្យបានល្អនិងនាំយកទុកដាក់ឲ្យបានត្រឹមត្រូវមិនត្រូវបោះចោលសំរាមគ្មានសណ្ដាប់ធ្នាប់នៅតាមទីសាធារណៈនោះទេទើបយើងអាចសម្អាតអនាម័យបរិស្ថានបានល្អនិងមានសោភ័ណភាព